បាទជំរាបសួរពុកម៉ែបងប្អូនជាពិសេសបងបងដែលមានបំណងចង់បានផ្ទះវិឡាតូចក្នុងក្រុងសៀមរាបហើយអញ្ចឹងថ្ងៃនេះសំណាងខ្ញុំណែនាំពីវិឡាអង្គរស្រីមង្គលតែថ្ងៃនេះគឺមិនបង្ហាញផ្ទះដែលរួចរាល់ស្អាតទេគឺបង្ហាញផ្ទះដែលកំពុងសាងសង់ដោយសារអតិថិជនយើងគាត់តែងតែជឿជាក់លើទឹកទឹកចិត្តលើវិឡាយើងដោយសារយើងផ្ដោតលើគុណភាពជាសំខាន់ហើយគុណភាពនេះជាក់ស្ដែងយើងធ្វើសំណង់ N20 ទាំងក្រោមទាំងលើតែម្ដង បាទទាំងក្រោមទាំងលើហើយគ្រប់ស៊ុំពេលគ្រប់ស៊ុំប្អួចយើងសុទ្ធតែមានឡាំងតោផ្ដេកឡាំងតោបញ្ឈរជូនបងបងមកកាផ្លេតែម្ដងអញ្ចឹងឡាំងតោនេះគឺនិយាយទៅជួយបានច្រើនជួយអត់ឲ្យសំណងយើងនឹងប្រេះតាមស៊ុំទ្វាស៊ុំប្អួចតាមជ្រុងទ្វាជ្រុងប្អួចទេអញ្ចឹងបងប្អូនមួយចំនួនដែលយល់ពីបច្ចេកទេសសំណងវិញគឺគាត់ឃើញហើយស្រឡាញ់ពេញចិត្តទៅលើគុណភាពនឹងតែម្ដងហើយមួយទៀតពាក់ព័ន្ធនឹងដំបូលក្រៅពីផ្ទះសំណង N20 ហើយផ្ទះយើងក៏មានប្រក់ដំបូលពីរជាន់ជូនដែរ ទីមួយយើងមុននឹងឈានដល់ការប្រក់ក្បឿងយើងប្រក់ជាសង្កសីលេបមួយជាន់ជូនបងបងសិនហើយបានប្រក់ក្បឿងពីលើធ្វើបែបនេះគឺនិយាយទៅអាចថារវល់ច្រើនស្មុគស្មាញតិចតែអតិថិជនទទួលបានផ្ទះដែលមានគុណភាពសំណង់ល្អទោះថាមានភ្លៀងអីយូរឆ្នាំទៅក៏វាអត់អាចថាអាចមានទឹកភ្លៀងជ្រាបចូលដល់ក្នុងផ្ទះជូនទឹកដល់ក្នុងផ្ទះរបស់ពួកគាត់ដែរអញ្ចឹងពួកគាត់ជឿជាក់ហើយសម្រេចចិត្តទិញដោយមិនស្ទាក់ស្ទើរអញ្ចឹងបងបងដែលមានបំណងចង់បានផ្ទះវិឡាតូចក្នុងក្រុងសៀមរាបអាចអញ្ជើញមកទស្សនាពីទីតាំងក៏ដូចជាគុណភាពសំណង់ក៏ដូចជាសោភ័ណភាពផ្សេងផ្សេងៗក៏ដូចជាលក្ខខណ្ឌពិសេសងាយងាយដែលពួកយើងកំពុងតែផ្ដល់ជូនអតិថិជនចឹងបាទជាចុងក្រោយខ្ញុំសូមអរគុណជូនពរបងៗទាំងអស់គ្នាមានសុខភាពល្អរោគទទួលទានកាន់តែមានបានបាទអរគុណ។